ចា៎នេះខ្ញុំសូមគោរពជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ជាថ្ងៃនេះដែរនឹងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានស្ដាប់ក៏ដូចជាទេសនាចារព័ត៌មានមួយនេះគឺតកតងទៅនឹងតេតភិមង្គលការប្អូនស្រីរបស់កញ្ញាស៊ូស៊ីលីកាកាលពីយប់មិញនេះមានការចូលរួមពីសំណាក់តារាល្បីៗជាច្រើនតារាចម្រៀងស្រីវ័យក្មេងប្រចាំផលិតកម្មថោនគឺកញ្ញាស៊ូស៊ីលីកាជាតារាស្រីចំណូលថ្មីមួយឌួងក៏ពិតមែនក៏ប៉ុន្តែបើនិយាយពីប្រជាប្រិយភាពវិញគឺមានការគាំទ្រខ្លាំងមិនចាញ់តារាចម្រៀងរៀមច្បងនោះឡើយជាការពិតណាស់នាថ្ងៃម្សិលមិញនេះគឺជាថ្ងៃមង្គលការរបស់ប្អូនស្រីជាទីស្រឡាញ់របស់តារាចម្រៀងស្រីគឺកញ្ញាស៊ូស៊ីលីកាដោយនៅក្នុងនោះគេសង្កេតឃើញថាមានការប្រារព្ធឡើងយ៉ាងអធិកអធមក្រោមការចូលរួមពីសំណាក់ភ្ញៀវនិងមិត្តភ័ក្តិជិតស្និទ្ធរបស់កូនកំឡោះនិងកូនក្រមុំជាច្រើនផងដែរជាពិសេសនៅក្នុងនោះដែរក៏បានប្រជុំទៅដោយតារាល្បីៗជាច្រើនមិនថាតែជាតារាចម្រៀងឬក៏តារាសម្ដែងនោះទេសុទ្ធតែបានចូលរួមនៅក្នុងកម្មវិធីនារីត្រីយប់មិញនេះទាំងអស់គ្នាចាដោយសូម្បីតែអ្នកដឹកនាំនៅក្នុងផលិតកម្មនានាក៏បានចូលរួមដែរគឺចារិតតែញ៉ាំងឲ្យកម្មវិធីមួយនេះរិតតែមានភាពសប្បាយរីករាយថែមមួយកម្រិតទៀតជាពុកម៉ែបងប្អូនទាំងអស់គ្នាជាព័ត៌មានមួយនេះគឺតកតងទៅនឹងពិធីមង្គលការចារបស់ប្អូនស្រីកញ្ញាស៊ូស៊ីរីកាចាកាលពីយប់មិញនេះឃើញថាមានតារាល្បីៗច្រើនខ្លាំងមែនទែនដែលបានចូលរួមចាដោយដែលពុកម៉ែបងប្អូនទាំងអស់គ្នាបានតាមដានទស្សនារូបភាពនេះអញ្ចឹងចាំមិនថាតែអ្នកចម្រៀងនោះទេចាគឺពិធីការនីតារាសម្ដែងគឺកញ្ញាស៊ូស៊ីរីកាអញ្ជើញចូលរួមទាំងអស់កាលពីយប់មិញនេះចាដែលធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងផងដែរចានៅក្នុងកម្មវិធីមង្គលការរបស់ប្អូនស្រីនាងកាលពីយប់មិញនេះចា៎ហើយសម្រាប់ព័ត៌មានមួយនេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎នេះខ្ញុំសូមអរគុណរកការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎ហើយនេះខ្ញុំក៏សូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ដែលជាព័ត៌មានបន្តវិញម្ដងចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងចំណុចមួយនេះស្ទើរតែធ្វើឲ្យកញ្ញាតូតាបោះបង់ការសម្ដែងរឿងកូនពស់កេងកងចោលទាំងពាក់កណ្ដាលទីខ្សែភាពយន្តភាគដ៏ល្បីរបស់ស្ថានីយ៍ទូរទស្សន៍ហងមាសគឺរឿងកូនពស់កេងកងដែលកំពុងតែចាក់ផ្សាយរៀងរាល់ថ្ងៃច័ន្ទអង្គារនិងថ្ងៃពុធវេលាម៉ោង8យប់លើស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍ហងមាស HD TV និងម៉ោង12ថ្ងៃត្រង់នៅលើស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍រស្មីហងមាស HD TV តួឯកស្រីដែលមានរូបរាងស្រឡូនល្វត់ល្វន់គឺកញ្ញាតូតាឬក៏រាជនីដែលជាឈ្មោះនៅក្នុងរឿងកូនពស់កេងកងគឺនាងបានបង្ហាញពីភាពសប្បាយរីករាយយ៉ាងខ្លាំងដែលខ្លួនបានសម្ដែងជាតួឯកស្រីនៅក្នុងរឿងកូនពស់កេងកងនេះព្រោះថានេះគឺជាខ្សែភាពយន្តភាគខ្មែរដំបូងហើយដែលនាងបានសម្ដែងឲ្យស្ថានីយ៍ទូរទស្សន៍រស្មីហងមាសរួមជាមួយនឹងអ្នកដឹកនាំដ៏ល្បីល្បាញព្រមទាំងមានការសម្រិតសម្រាំងយ៉ាងពិសេសនិងចំណាយទុនយ៉ាងច្រើននៅក្នុងការផលិតទៀតផងថ្មីត្បិតតែនេះគឺជាមោទនភាពរបស់កញ្ញាតូតាប៉ុន្តែរូបនាងស្ទើរតែបោះបង់ការសម្ដែងចោលទាំងពាក់កណ្ដាលទីនៃរឿងភាគមួយនេះដោយសារតែមានឈុតមួយដ៏ព្រឺរ៉ូមនៅក្នុងការថតគឺចាតម្រូវឲ្យនាងថតជាមួយនឹងសត្វពស់ដ៏ធំផ្ទាល់ពិតតែម្ដងចាដែលតម្រូវការនៃសាច់រឿងគឺត្រូវឲ្យកញ្ញាតូតាដែលជាតួអង្គរាជនីថើបមាត់ពស់ពិតៗស្រស់ស្រស់ចាថើបមាត់ហើយត
្រូវថើបក្បាលពោះទៀតដែលធ្វើឲ្យរូបនាងស្ទើរតែលែងហ៊ានដកដង្ហើមទៅហើយចាប៉ុន្តែនៅទីបំផុតរូបនាងនៅតែតាំងចិត្តជំនះសម្ដែងឲ្យបានចាប់បានយ៉ាងល្អផងដែរជាស្ដាយរឿងភាគមួយនេះក៏កំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងចាដែលទើបតែចាក់បានចំនួន3ភាគតែប៉ុណ្ណោះចាកំភ្លេចរងចាំតាមដានទស្សនាភាគបន្តបន្តទៀតថាតើនឹងមានឈុតឆាកពិសេសពិសេសយ៉ាងណាខ្លះចាកំភ្លេចតាមដានទស្សនារៀងរាល់ថ្ងៃច័ន្ទថ្ងៃអង្គារនិងថ្ងៃពុធវេលាម៉ោង8យប់នៅលើស្ថានីយ៍ទូរទស្សន៍ហងមាស HD TV និងម៉ោង12ថ្ងៃត្រង់នៅលើប៉ុស្តិ៍រស្មីហងមាស HD TV ផងដែរជាពុកម៉ែបងប្អូនទាំងអស់គ្នាជាព័ត៌មានមួយនេះគឺតាក់ទងទៅនឹងតារាសម្ដែងស្រីដ៏ល្បីចាគឺកញ្ញាតូតាកញ្ញាបានបង្ហាញពីចាប់ប្លង់មួយនៅក្នុងរឿងកូនពស់កេងកងចាដែលធ្វើឲ្យរូបនាងស្ទើរតែបោះបង់ការសម្ដែងចោលពាក់កណ្ដាលទីដោយសារតែឈុតមួយនោះគឺចាអ្នកនិពន្ធតម្រូវឲ្យនាងចាថតជាមួយនឹងពស់ថ្លាន់មួយដ៏ធំគឺតម្រូវឲ្យថើបមាត់ពស់ពិតពិតស្រស់ស្រស់តែម្ដងចាថើបមាត់ហើយគឺតម្រូវឲ្យថើបមាត់ចាថើបក្បាលពោះទៀតចាដែលឈុតមួយនេះគឺកញ្ញាតូតាបាននិយាយថារូបនាងស្ទើរតែបោះបង់ការសម្ដែងចោលចាពាក់កណ្ដាលទីទៅហើយចាដោយសារតែចាពិបាកលេងជាមួយនឹងសត្វពស់ខ្លាំងពេកចាប៉ុន្តែទោះបីជាយ៉ាងណាកញ្ញាតូតានៅតែព្យាយាមសម្ដែងឈុតនេះបានយ៉ាងល្អជាទីបំផុតផងដែរចាហើយសម្រាប់រឿងកូនពស់កេងកងនេះគឺចាកំពុងតែចាក់ផ្សាយនៅលើស្ថានីយ៍ទូរទស្សន៍ហងមាសចាគឺចាក់ផ្សាយ3ថ្ងៃចាថ្ងៃច័ន្ទថ្ងៃអង្គារនិងថ្ងៃពុធនៅវេលាម៉ោង8យប់ផងដែរចាហើយសម្រាប់ព័ត៌មានមួយនេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានមួយនេះចាហើយនាងខ្ញុំក៏សូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វិញម្ដងចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងអ្នកនាងខាត់សខីមពលពាក្យថាមនុស្សសម័យមុនរាប់អានគ្នាដោយចិត្តស្មោះប៉ុន្តែសម័យនេះរាប់អានគ្នាសម្លឹងឃើញតែផលប្រយោជន៍តារាស្រីពហុជំនាញអ្នកនាងខាត់សខីមជារឿយៗត្រូវទស្សនិកជនកត់សម្គាល់ឃើញថាតារាស្រីរូបនេះតែងតែបញ្ចេញនូវគំនិតផ្ទាល់ខ្លួនភ្ជាប់ជាមួយនឹងអត្តន័យបំផុសស្មារតីទស្សនិកជនខណៈដែលកន្លងមកនាងក៏តែងតែទទួលបានការគាំទ្រនិងការលើកសរសើរលើការបញ្ចេញមតិទស្សនៈពីសំណាក់មហាជនផងដែរថ្មីៗនេះទៀតសោអ្នកនាងខាសខីមបានប្រឡយសារដ៏មានអត្តន័យសម្រាប់ឲ្យមនុស្សនៅក្នុងសង្គមពិចារណាខណៈដែលនាងបានមើលឃើញជាក់ស្ដែងថាមនុស្សសម័យនេះមុននឹងរាប់អាននរណាម្នាក់គឺតែងតែសម្លឹងឃើញផលប្រយោជន៍ជាមុនពោលគឺមិនដូចពីសម័យកាលជំនាន់ដើមឡើយជាក់ស្ដែងបើចាប់អារម្មណ៍មកមើលនៅលើបណ្ដាញសង្គម Facebook របស់តារាស្រី Dichester តែគ្រប់ទម្រង់សិល្បៈគឺអ្នកនាងខាត់សខីមអេណេសវិញគឺការពិពេលថ្មីៗនេះនាងបានបញ្ចេញសារមួយប្រយោគដែលមានចេតនាចង់បង្ហាញពីភាពជាក់ស្ដែងនៃសង្គមបច្ចុប្បន្នរបស់មនុស្សទូទៅចំពោះរឿងរ៉ាវនៃការធ្វើអំពើល្អនិងការស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនពីសំណាក់បុគ្គលម្នាក់ៗតាមការរៀបរាប់របស់អ្នកនាងខាសខីមបានលើកឡើងថាសូមធ្វើចិត្តឲ្យបានថាមនុស្សសម័យនេះគេត្រូវការផលប្រយោជន៍បុណ្យទានមានរវល់មិនដូចសម័យមុនដែលសំដៅលើការរាប់អានគ្នាដោយទឹកចិត្តទេភាកតិចណាស់ដែលគិតដល់ការរាប់អានដោយទឹកចិត្តសម័យនេះមុននឹងចូលរួមកម្មវិធីគេគិតពីរឿងសងរឿងមានប្រយោជន៍ដល់គេឬអត់តារាស្រីអ្នកនាងខាត់សខីមក៏បានបន្ថែមទៀតថាសូម្បីតែពេលខ្លះធ្វើ
ធ្វើការក្រុមហ៊ុនផ្សេងគ្នាក៏ផាត់គ្នាចោលលែងមានការរាប់អានលើសពីនេះស្ថាប័នខ្លះតាមដាន like comment share របស់បុគ្គលិកទៀតផងការប្រែប្រួលនេះមិនបានប៉ះពាល់ដល់ទឹកចិត្តអ្នករាប់អានគ្នាដោយស្មោះនោះទេប៉ុន្តែវាអាចធ្វើឲ្យចាក់អ្នកដែលគិត0អ្នកដែលគិត0តួអនាគតគឺ0សូននេះគឺផ្លូវដើរគឺត្រូវសូនទំនាក់ទំនងសង្គមក៏ត្រូវសូនមានរវល់គឺត្រូវសូនសូនគ្រប់យ៉ាងជាការពិតណាស់តាមរយៈខ្លឹមសារដែលត្រូវបានតារាស្រីពហុជំនាញគឺអ្នកនាងខាត់សុខីមបានលើកឡើងខាងលើនេះគឺកំពុងតែធ្វើឲ្យទស្សនិកជនមួយចំនួនធំយល់ឃើញកាន់តែច្បាស់អំពីភាពខុសគ្នារវាងមនុស្សសម័យបច្ចុប្បន្នដែលគ្រប់យ៉ាងស្ថិតនៅលើផលប្រយោជន៍តែម្យ៉ាងគត់ជាខណៈដែលមានមតិខ្លះបាននិយាយថាមនុស្សម្នាក់ៗខំប្រឹងរាល់ថ្ងៃគឺព្រោះតែចង់បានមកវិញនៅផលប្រយោជន៍តែម្ដងចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាប់ព័ត៌មានមួយនេះគឺតកតងទៅនឹងអ្នកនាងខាត់សុខីមចាប់បានលើកឡើងនៅទស្សនៈមួយចាថាមនុស្សសម័យនេះគឺរាប់អានគ្នាគិតតែពីផលប្រយោជន៍គឺមិនដូចសម័យមុនឡើយចាដោយសម័យនេះចាំមុននឹងរាប់អានណាម្នាក់គឺគេតែងតែគិតផលប្រយោជន៍ជាមុនចាំមុននឹងរាប់អានមនុស្សគ្រប់គ្នាចាឃើញថាខុសពីសម័យមុនសម័យមុនគឺរាប់អានគ្នាដោយចិត្តស្មោះចាប៉ុន្តែសម័យនេះវិញគឺរាប់អានគ្នាដោយការមើលឃើញពីផលប្រយោជន៍ចានេះគឺបើតាមការលើកឡើងរបស់អ្នកនាងខាសាគីមកាលពីពេលថ្មីថ្មីនេះចាហើយសម្រាប់ព័ត៌មានដែលតកតងទៅនឹងអ្នកនាងខាសាគីមនេះចាក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានេះខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានមួយនេះចាហើយចានេះខ្ញុំក៏សូមខន្តីអភ័យទោសប្រសិនបើនេះខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយចាមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនេះខ្ញុំផងចាហើយសម្រាប់ពេលនេះដែរនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា